ทานะกูกะจะไปหาตังอยู่แล้วอยู่ดีพันโทรมาหาเอาให้กูไปดีกว่าเฮ้ยกูไปดีกว่าตัวเธอไม่ชอบที่เราไม่ทำอะไรเลยนอกจากเติมและไม่พาเธอไปชมที่ใหม่ๆวันอยู่เก่าๆเดิมๆไอ้หนุ่มรูปหล่อสปอร์ตคันใหม่ถูกใจเธอไปเลยเชิญเผอิญมีนัดน้องกิ๊กน้องนุ๊กน้องพลอยคนนี้อดีตมีเพลิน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 ที่ไม่มีลุยไม่ต้องมีแต่นี่ก่อนโตหนวดน้องของน้ำตาน้องเพราะต้องช่วยพี่ยกค่าคอนโดอยู่กับพี่เนี่ยมันลำบากนะหรือว่าน้องจะทนอยู่กับพี่ลำบากนะโอเคสวัสดีสําหรับអតិជនអាយម៉ូទាំងអស់គ្នាថ្ងៃនេះយើងនឹងធ្វើការបង្ហាញជាមួយនឹងឧបលើស៊េរីថ្មី model ID ដែលជាផលិតផល2022ដែលទើបតែមានវត្តមាននៅនឹងអាយម៉ូរបស់យើងដោយសារឧបលើ ID នេះវាគឺជាឧបលើមួយដែលបងបងចង់បានឧបលើថៃចង់បានមីដៃឌុបហើយវត្តធំហើយជាប្រភេទក100អត់ឬអំភ្លីឥឡូវនេះ ID របស់យើងបានមកដល់ហើយហើយតម្លៃរបស់វាពិសេសមែនទែនបើសិនជាយើងប្រៀបធៀបជាមួយនឹងឧបលើចិនឬក៏ឧបលើដតៃទៀតដែលគេបិទអ៊ីតាលីឬក៏បិទអីដូចជាម៉ាក OCF ឬក៏អីផ្សេងផ្សេងហ្នឹងគឺ ID នេះគឺតម្លៃវាសមរម្យហើយសម្រាប់ឧបលើនេះគឺចេញមក6អូមអញ្ចឹងសម្រាប់បងបងលេងបាសតាមភូមិនេះខ្ញុំ recommend ឲ្យតែម្ដងសម្រាប់បងបងលេងបាសតាមភូមិដែលគាត់ត្រូវការឧបលើថៃមេដៃឌុបហើយមកគាត់របស់វាគឺ 1200 វ៉ាត់ហើយទៅទៀតយើងនៅមើល spec ទាំងអស់គ្នាពីព្រោះអានេះគឺជាផលិតផលដែលផលិតនៅថៃតែម្ដងអញ្ចឹងបងបងណាដែលចង់បានផលិតផល5ទឹកមេដៃដប់តម្លៃធូរថ្លៃហើយជាផលិតផលម៉ាកស៊ីនរបស់គេណាអញ្ចឹងគឺអាចជឿយក ID បានសម្រាប់ ID នេះគឺវាជាឧបលើស័ព្ទដោយបងបងលេខបាសតាមភូមិភាគច្រើនគាត់ចង់បានប្រភេទក100មេដៃដប់ហ្នឹងហើយមេដៃនេះគឺ2ទឹក2ហើយសូមបញ្ជាក់ថាអានេះគឺធ្វើនៅប្រទេសថៃតែម្ដងដូចជាជីបដូចជាថាដា Pro Plus Obum ឯងគឺធ្វើនៅថៃតែម្ដងហើយតម្លៃរបស់វាគឺពិសេសទៀតសម្រាប់តម្លៃរបស់វាគឺ250ដុល្លារយើងមិនចុះនៅសល់230អញ្ចឹងមានន័យថាមកគ្រាប់តែ115ឯងអញ្ចឹងបងបងដែលចេះវាយធុងបាក់ខ្លួនឯងវាយសំបកធុងខ្លួនឯងអាចជឿរើយកម៉ាក់នេះបានហើយនេះមានក្នុង stock ស្រាប់ហើយរូបរាងរបស់វាគឺធ្ងន់មកគ្រាប់នេះមើលខ្ញុំលើកតិចមកគ្រាប់នេះប្រហែលជា9គីឡូសម្រាប់ទម្ងន់របស់វាហើយអ្វីដែលខ្ញុំសង្កេតគឺឆ្អឹងរបស់វាមាំវាស្រដៀងនឹង MX មុនសរសៅដូចគ្នាហើយកណ្ដាស់របស់វាកណ្ដាស់របស់វាគឺមាន Y logo ID តែម្ដងតិចតិចខ្ញុំនឹងបង្ហាញផ្នែកខាងមុខទាំងអស់គ្នាអញ្ចឹងឥឡូវយើងក៏លេចមកមើលផ្នែកជំហៀងរបស់វាបន្តិចពួកបងបងខ្លះគាត់ចង់ដឹងឧបលើស៊េរីថ្មីហ្នឹងមិនច្រើនសួរថាតើមានឧបលើស៊េរីថ្មីរបស់ថៃអីចឹងណាអញ្ចឹងអានេះគឺខ្ញុំធ្វើការបង្ហាញហើយខ្ញុំដាក់ចិត្តជាមួយនឹងឧបលើហ្នឹងតិចទៅជាបឆាក់បន្តិចលេងកិលមិញចាប់ទៅលើកទៅតិចខុសប្លង់កាមេរ៉ាខ្ញុំចេះមិនត្រូវអូខេអញ្ចឹងកន្លែងមើល spec របស់វាទាំងអស់គ្នាសម្រាប់ ID នេះ ID នេះគឺមកគ្រាប់របស់វាគឺ1200វ៉ាត6អូមបងបងខ្លះមានធំសេ A9 សួរថាអាចលេងកៅទេសម្រាប់ ID ហ្នឹងសម្រាប់ ID នេះយើងលេងសេ A9 បាន2គ្រាប់ហើយយើងប្រើសេ A20 យើងលេងបាន4គ្រាប់និយាយទៅវាងាយស្រួលក្នុងការរកអំភ្លីទេដែលជាការសង្កេតរបស់ខ្ញុំតេស្តមើលទៅកាលពីមុនយើងឃើញថាឧបលើ6អូមនោះគឺបាក់រកអំភ្លីប៉ុន្តែដល់ឡាយអានេះគឺយើងប្រើអំភ្លីសេអារបស់យើងក៏លេងបានដែរហើយអ្វីដែលពិសេសគឺបងបងខ្លះក៏ចង់បានផលិតផលដែលធ្វើនៅប្រទេសថៃតែម្ដងដូចជាម៉ាក់ជីបថាដា Pro Fly ហ្នឹងអញ្ចឹងក៏អាចយក ID នេះបានហើយសម្រាប់ ID នេះគឺជាផលិតផលទៅតែចេញទេម៉ាក់នេះគឺទៅតែមានវត្តមានទេមិនថាជានៅស្រុកខ្មែររបស់យើងមិនថាជានៅប្រទេសថៃគឺម៉ាក់នេះទើបតែមានវត្តមានទេហើយបងបងលេងបាសតាមភូមិបើសិនជាតម្លៃ200ជាងអីមិនចាំបាច់ប្រើឧបលើគេបិទម៉ាក់ទេយើងប្រើអានេះទៅបានម៉ាក់ចំទៀតទេព្រោះយើងគិតមើលពីតម្លៃប៉ុណ្ណឹងគឺយើងទទួលយកបានហើយសម្រាប់តម្លៃរបស់វាព្រោះយើងប្រមូលសិនឯងនៅសល់តែ230ទេសម្រាប់តម្លៃឧបលើ ID នេះហើយនេះគឺជាការ live តរបស់ខ្ញុំអញ្ចឹងសម្រាប់បងបងណាដែលមានសំណួរយើងអាចជជែកគ្នាបានព្រោះខ្ញុំខាន live ប្រហែលដូចជា2ថ្ងៃហើយខ្ញុំខាន live វីដេអូថ្មីយូរហើយហើយសម្រាប់ ID នេះគឺជាផលិតផលមួយដែលបងបងបាសតាមភូមិគាត់លេងម្ដងផ្សាប់4គ្រាប់8គ្រាប់2ឡៅគ្រាប់គាត់ប្រើនេះអត់សូវចុះលុយទេពូប្លើនេះមកគូវាតែ230ទេអញ្ចឹងបើសិនជាយើងលេង8គ្រាប់វាអស់ទាំងសបកធុងអីអស់ប្រហែលជាល្បាក់1500 1600នេះយើងនិយាយបានតែ8គ្រាប់
chúng sẽ mẹp ảnh ní cứ dân đã chung với nó ý gối. Thật là ý gối dân ai phẩm buồn ở cao của bán, dân ai phẩm bất là hai của bán, hay ai phẩm bất là hai của bán đây. Dương phở này cứ dương phở bà tàm phùm ọc ở đó là tu dây nó cứ dương phở bàn là việc chúng chạy sẽ đạp đó nè, chạy sẽ đạp chạy rộm nè. Hay bông bông khá có trong bàn bộ phết ốp lỡ dưới tự lãng thung chiến à nâng dưới âm ếch bộ phết có chất phép để dương tự tại phải chọc ca lại mình nhấn có đâm lại với xong rộm này. Bộ bộ sân này dương dây bị bây tóc mà cú bảo viết ta mỗi xài. Hay xe mẹ bốn tóc mà cú bảo viết mà rời học xe mẹ bốn tóc có chất phép. Chắc xe mẹ ai đi nếu ốp lỡ vèm tóc này cứ sắp tay chữ ốp lỡ sắp ná. Mẹ ốp lỡ chiến tế xe mẹ tự lãng chữ thung chiến này mình đi gối cứ ọt đi. Chẳng rõ bây giờ bóng bốn tích ai mà bọc xa bán hay buồn ấy dương miên sample xe mẹ tăng nơi showroom bao dương tay mà rồi. Cứ ai mà mưa bán. Ta hãy lấy dương cái lấy mà mưa phải khám bộ tăng ọc nè. Đã chết sẵn khâm là khơi. Ở với đây chỉ ca sẵn kết bọc chống cái lấy âm rá bảo viên nó cứ viên miên cho xe mẹ sẵn cót âm rá nó được bê để dương vay khăn đó rồi là bạc âm rá nó chỉ bị friend bảo viên. Nó ngừng tìm mùi, ta lấy nhóm xuống gặp lại chưa tích. Thì bây giờ lưu chùm bó rồi bó viết viết vai là so ID tạm bà đồ. So viết post chứ là so ID tạm bà đồ. Tôi nhầm đặt camera một tiếng. Ok, anh chơi bóng bóng khơi chứ bà. Nè, viết là ID xử lý. Viết là nâng tạm bà đồ. Hay cao để nhầm sẵn kênh mức cao bó viết cái trạng sát. Sẽ mẹp cao bộ viết cho mùi đang đặt scan ở phép khốn cứ chạm sạn. Cứ chạm máu cứ lỏ. Cứ ọt miên cao khi ấy tế cứ ọt tế. Cứ xa ạp miên tế. Hay sẽ mẹp logo ID cứ cái ọt chạy mắp học. Cái đặt ID sai kì này. Hay ảnh ít cứ ta sai lộ bộ viết cứ khẽ. Ta sai lộ bộ viết cứ bốn chóng nó bỏ này. Ồ cái đặt bộ viết cứ bực chấm scott tới cứ cái đá vào viết và hai chip đá bong bong sọp ở chip đằng ấy cái đá viết và hai chip đá hắn đi chấm xa mỗi ampli xe am bốn mà dưỡng sao rồi pi của họp nó mà bọn buồn rồi bạn ấy cái gì lấy bàn mà cù mèo vừa lập hàm tật này hay bớt sơn dưỡng cho lấy bốn có chấm phở xe am phải tới hay xong chạy thay lên ampli xe am nhầm gì bị vặt bên nhé nhưng mà gì vừa phải ampli xe am bỏ chân đây ta lại ông vặt ấy ở đây nhầm gì pi xe am monster sound đại miệng bàn thế nhé vặt original dương dây xe a xe bỏ chân nó đăng thả vạt phần màn phần bạc đi chẳng xe mẹ ID nó dùng mơ rụt riêng bảo viết xe mẹ chẳng bảo viết cái bài này cứ phó mẹ xo sai kì này hay ổ bà lớn đấy tập châu stock kp mà xong anh tế hay dương lụt bố lên nhưng mà bán thư vui video hay xe mẹ ảnh ấy cứ từ ngôn bảo viết mình chỉ thông ngôn mạng này hai chiếc bùng bùn cái lâu tì hay con rồi bạn mấy cư viên nghi xuống nó không ca hồ ụp lợt ở ẩm phí dựa tà lên mùi bìa hay ảnh dương miên promotion ấy đam bây ai bom ôn bạc miên là ca tình ụp lợt nó dựa xa mơ rồi mẹ ụp lợt thay nế để phương nơi bởi tế thay nế bì rồi hả dương promotion so tay mơ rồi bì ở xa mì chẳng dương bà cho một phê đồ lạc nó vô cù chẳng bom bom đại quạt chọn xa cho mùi nông lợt phát mấy đại miên nơi nâng ai mò rồi bà dương ai xa bàn bộ anh ấy bị chịu bờ mũi đại nhâm ta sầm lên tới nhâm bên chân lại bộ sầm lên bảo biết cứ thôn lõ hay bây giờ nhâm lướt ốp lớn láng cứ nhâm chạm vào rắm tha sầm đẹp om rạ bảo biết cứ miên giữ bảo biết nó cứ miên bốn tròn hay cả bật cài bảo biết nó càng không có sát hay về miên chó sầm đẹp clip bây giờ dương vai khang tức ai om rạ bảo biết nó plot trên pi ở frame bảo biết anh ấy tam giả ca sang kết bọc nhâm là chim sang kết mưa mình nhắc cương chẳng xong bây tận ở frame bao viết của mình sẽ riêng đấy mình lấy sửa lên lưu frame tiệt hai đấy cầm mẹ bao viết cứ mấy đáy pi tóc pi hay ở bộ phim này cứ ta sai luôn bao viết bàn thạc cả lá bao viết nó cứ ọt chở ấy chứ vì nghi xuống nó không ca hưởng ampli bởi xin chị ốp lỡ thay sửa đấy khá cả lá bao viết chở bàn thạc vén trong việc tìm tiền ampli vật thông mà chẳng là bây giờ bóng bốn tên ampli cứ bạn giờ lên mùi viết tạm rồi hay ai đi ní viết cứ chìa bởi tập hôn mối đai cùng bông tài
ខ្ញុំគិតថាសម្រាប់តម្លៃប៉ុណ្នេះគឺបងបងភាគច្រើនដែលលេងបាសតាមភូមិគឺគាត់អាចទទួលយកបានហើយជាពិសេសគាត់ចង់បានផលិតផលថៃសុទ្ធធ្វើនៅប្រទេសថៃតែម្ដងអញ្ចឹងគាត់អាចជឿរើសយកមក ID នេះបានខ្ញុំសូមសួរមួយគៀកបន្តិចដើម្បីបងប្អូនមើល frame របស់វាបន្តិចហើយសម្រាប់កញ្ចប់របស់វាតសៃដែលតសៃលួសដែលចាប់ពីកញ្ចប់របស់វាមកជាមួយនឹងកឡោតរបស់វានៅខាងក្នុងនេះគឺក្រាស់ធំធំមាំដល់ចំប៉ិនបដូខ្សែបាសរបស់យើងហើយហើយពេលដែលខ្ញុំយកដៃចុចទៅគឺរឹងល្អនេះតាមរយៈការសង្កេតរបស់ខ្ញុំហើយកណ្ដាប់របស់វានេះក៏រឹងដែរអរិសដៀងជីបបងបងណាធ្លាប់ប្រើជីបពេលដែលសកាត់ទៅគឺស្ដៀងគ្នាតោះបងបងណាមានសំណួរផ្សេងផ្សេងអាចសួរបានព្រោះនេះគឺជាការ live តរបស់ខ្ញុំណាបើអត់មានសំណួរយើងអត់ដឹងថានិយាយពីអីទេព្រោះអូបឡឺនេះគឺ spec របស់វាគឺ6អូម1200វ៉ាត់ទម្ងន់របស់វាក្នុងមួយគ្រាប់គឺ9គីឡូហើយបេដៃរបស់វាគឺ2ទឹក2ជាអូបឡឺសាប់ចាំបើបងបងណាមានសំណួរផ្សេងផ្សេងគឺអាចសួរបានស្រួលយើងឆ្លើយណាហើយបស្ពេករបស់វាគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់នេះយើងប្រើ amplifier A9 ដែលមាន transistor 32គ្រាប់1400វ៉ាត់យើងអាចលេង2គ្រាប់ហើយបើយើងចង់ប្រើ4គ្រាប់យើងប្រើ A20 ទៅអានេះយើងនិយាយតាម amplifier watt scene នេះហើយ ID នេះគឺយើងឥឡូវហ្នឹងគឺយើងមានតែ5ទឹកទេអញ្ចឹងសម្រាប់បងបងដែលចេះវាយធុងជាពិសេសជាងជាងតែម្ដងបើសិនជាយើងទៅឧបលើល្បាក់ផែ230ហ្នឹងយើងយកទៅដាក់ធុងសបកធុងយកមកគូ100ជាងទៀតទៅអាធុងធូរថ្លៃបើធុងល្អ300ជាងអញ្ចឹងវាអស់មកគូអស់តាមក200ជាងអានោះ300ជាងអស់ហើយជា7600ណា600ផៃ600ទីទួញផៃប៉ុណ្ណឹងយើងបានមកគូបានមកគូអញ្ចឹងបើសិនជាយើងចង់យកតានេះយកទៅតឡើងគឺវាងាយស្រួលដែរតើតម្លៃវាសមរម្យបើសិនយើងប្រៀបធៀបជាមួយនឹងផលិតផលរបស់ចិនគឺតម្លៃវាលបាក់150 160អានេះ230អញ្ចឹងខុសគ្នាក្នុងមកគូ70 80ដុល្លារចាំបងមកឲ្យពិចារណាបានពូធម្មតាម៉ាកគេស៊ីនគឺគេផ្ដោតទៅលើគុណភាពហើយហើយអាគ្រឿងបង្គុំដែលគេផ្គុំជាមួយនឹងវាមិនថាជា frame នេះមិនថាជាមីដៃឬក៏អមរាឬក៏ dash cap អីគឺយើងខ្ញុំសង្កេតមើលទៅគឺគេប្រើល្អវាខុសប្លែកពីរបស់ចិនតែបងបងខ្លះក៏ទិញច្រើនទិញខុសរបស់ចិនបិទអ៊ីតាលីហើយចេះតែប្រាប់ភ្ញៀវថាអ៊ីតាលីអាឡឺម៉ង់អង់គ្លេសអញ្ចឹងទៅដើម្បីលក់យកចំណេញច្រើនដើម្បីស្រួលលក់ហើយបងបងខ្លះគាត់ឃើញគេបិទអញ្ចឹងគាត់ចូលគាត់អត់សូវប្រើអញ្ចឹងគាត់អត់ដឹងថាអាហ្នឹងរបស់សុតសុតអញ្ចឹងណាអញ្ចឹងតែញ ID នេះគឺខ្ញុំធានារបស់ original 100% គឺមិនមែនរបស់បិទម៉ាក់អីអត់ទេអញ្ចឹងសម្រាប់ ID នេះគឺតម្លៃយើង promotion 250ដល់230ទេចាំបងបងណាដែលចាប់អារម្មណ៍គឺអាច comment បានពួកវាជាផលិតផលតែមួយអញ្ចឹងខ្ញុំអត់ដឹងថាខ្ញុំគួរតែធ្វើការប្រៀបធៀបមិនទេប៉ុន្តែសម្រាប់បើយើងនិយាយពីកត្តារបស់វាគឺវាប្រហែលជាមួយនឹង GIP ដូចគ្នាប៉ុន្តែបើ GIP ថ្លៃ GIP ប្រភេទឆ្អឹងស្ដើងក៏តម្លៃរបស់វា310-320ដែរហើយអានេះប្រភេទឆ្អឹងនេះគឺតម្លៃត្រឹមតែ230អញ្ចឹងបើយើងប្រៀបធៀបតម្លៃជាមួយនឹងម៉ាក GIP វាខុសគ្នាមកគូក្បែរ100ដែរអញ្ចឹងច្រើនដែរបើសិនជាយើងតម្លៃច្រើនដូចជា8ធុងអីខុសច្រើន8ធុងវាខុសចូល400ដុល្លារបាត់ហ្នឹងក្នុងមកគូក្នុងមួយឈុត8គ្រាប់ណាមួយឈុត8គ្រាប់ខុសគ្នាផ្នែកប្រហែល400ដុល្លារអញ្ចឹងបានថាមកគូវាខុសគ្នា100ដុល្លារបើសិនជាយើងប្រៀបធៀបពីហ្នឹងហើយខ្ញុំមើលទៅគឺមកគុំរបស់វាគឺល្អទទួលយកបានហើយនិយាយទៅទាំងអមរាទាំងកតាស់ទាំងមីដែកអីគឺល្អគឺមើលទៅរបស់ brand របស់គេនេះគឺវាហាប់ណែនតែម្ដងព្រោះធម្មតាម៉ាកគេមួយមួយគេធ្វើគេផ្ដោតលើអាយុហោរបស់គេគុណភាពរបស់គេគេមិនចេះធ្វើដើម្បីឲ្យតែបានថោកដើម្បីចំណេញច្រើនអត់ទេតោះឥឡូវបងប្អូនណាមានសំណួរផ្សេងៗអីអាច comment សួរបានចង់បានគ្រឿងភ្លេងដល់ហើយតែបងរំលោះផាស្អាប់មិនតាន់ដាច់អត់អីទេតាមតាណាសិនបងណាមួយវគ្គមួយវគ្គសិនទៅបញ្ហាជីវភាពយើងវាជាបញ្ហាសំខាន់ជាងអញ្ចឹងយើងធ្វើអីមួយវគ្គមួយវគ្គតាមដំណាក់កាលកុំលូតហក់បើយើងលូតហក់ទៅយើងពេលយើងមានបញ្ហាទៅអត់មិនងាយទេយើងទៅពឹងគេអញ្ចឹងទបតថាខ្ញុំលក់ផលិតផលភ្លេងមែនប៉ុន្តែខ្ញុំកម្រជំរុញភ្ញៀវនៅក្នុងការទិញណាបើសិនជាយើងលក្ខខណ្ឌរបស់យើងចាំបាច់ត្រូវដោះស្រាយអីផ្សេងសម្រាប់ជីវភាពរបស់យើងយើងគិតដល់មុនទៅជាអតិភិបមុនទៅល្អជាងថ្មីៗបើតែយើងបងអាហ្នឹងមែនប៉ុន្តែយើងបានចំណូលពីវាដែរទេយកទៅគុតគងការចាយវាគ្រួសារដែរអានេះយើងចាក់ស្ដាប់អញ្ចឹងយើងគិតពីយើងនិយាយភាសាសាមញ្ញថាឆ្នាំបាយរបស់យើងសិនទៅហើយចាំយើងគិតពីអានេះក្រោយអត់អីទេព្រោះខ្ញុំគិតថាឲ្យតែយើង
ព្យាយាមប្រឹងប្រែងវាគុំតែបានទេវាគ្មានអីមិនបានទេបងរបស់ទាំងអស់នេះនោះអូខេតោះឥឡូវខ្ញុំសូមតម្លាក់ទីតាំង Google Map របស់យើងបន្តិចចង់សម្រាប់បងណាដែលមានការចាប់អារម្មណ៍ណាចង់អញ្ជើញមកមើលអីថាមកមើលមើលអូប្លា ID របស់គេហ្នឹងមិនទេអាហ្នឹងមើលទៅល្អអត់ចង់មកមើលខ្ញុំតម្លាក់លេខ3ខ្សែនៅ Google Map របស់ខ្ញុំអញ្ចឹងអាចមកតាម Google Map ហ្នឹងមកគឺអាចមកដល់ទីតាំងខ្ញុំហើយខ្ញុំសូមដាក់អានេះវិញស្រួលខ្ញុំមើលជាងអានេះគឺជាការ live តរបស់ខ្ញុំតែម្ដងព្រោះរៀងរាល់ចុងសប្ដាហ៍ខ្ញុំរវល់ខ្ញុំអត់សូវមានពេល live ទេតែទៅថ្ងៃនេះគឺខ្ញុំមានពេល live របស់ខ្ញុំតែម្ដងព្រោះខ្ញុំសូមបិទសលេងតិចអូខេខ្ញុំតម្លាក់ Google Map 1អូខេ pin ចុះខ្ញុំដាក់លេខបេខ្សែរបស់យើងឲ្យ Google Map នេះនៅហ្នឹងបាទអរគុណច្រើនបងអរគុណច្រើនបងម៉ៅដានីនអរគុណច្រើនអញ្ចឹងសម្រាប់ ID នេះគឺយើងមិនមែនមានតែ ID ទេសម្រាប់ផលិតផល Thai បងបងដូចជាម៉ាក Honor Royal Nanova និយាយទៅរាប់ផលិតផល Thai ទាំងអស់គឺបងប្អូនអាចកម្មង់នឹងឯមកបានហើយរយៈពេលគឺប្រហែលជាយ៉ាងយូរបំផុតគឺ5ថ្ងៃលឿនបំផុតគឺ3ថ្ងៃមកដល់ហើយណាសម្រាប់ផលិតផល Thai ទាំងអស់មិនថានិយាយចំយើងអាចនិយាយភាសាសាមញ្ញណាថាគ្រឿងភ្លេងគ្រឿងភ្លើងហ្នឹងគឺវាជាឯកទេសរបស់យើងហើយអញ្ចឹងរាល់ផលិតផលរបស់ថៃម៉ាកណាក៏ដោយផលិតផល model ណាក៏ដោយគឺអាចកម្ពស់នឹងយើងលឿន3ថ្ងៃយូរ5ថ្ងៃបងប្អូនបានទទួលអីវ៉ាន់ហ្នឹងអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់ផលិតផលថៃហើយសម្រាប់ផលិតផលថៃមានច្រើនបងប្អូនខ្លះក៏ដឹងហើយមានច្រើនណាស់រៀបរាប់អត់ហើយចង់បើសិននិយាយម៉ាកថៃនឹងយើងមានចង់ដូច20ម៉ាកហ្នឹងអូប៊ុំ Honor Comson Thada Pro Plus Royal NPE Comsonមិនសោះសោះច្រើនណាស់រត់វាបងអស់ហើយអញ្ចឹងបើសិនចង់បានផលិតផលថៃម៉ាកណាក៏បានដែរគឺអាចកម្ពងបានណាតែគាត់ថាយើងកម្ពងតិចតិចទៅវាអ្នកលក់នៅខាងនោះគាត់រៀងគេចទុកដែរបើសិនយើងកម្ពងចាប់ពីមុខ5គូនេះស្រួលកម្ពងហ្មងហ្នឹងលឿនហ្មងបើអូបលឺធម្មតាយើងកម្ពងអញ្ចឹងមួយគូអញ្ចឹងគេនឹងចង់លក់ឲ្យយើងទៀតបើសិនជាយើងកម្ពងតិចតួចទៅយកឲ្យបោះវិញស្តុកស្រាប់គឺងាយតែ feature ហ្នឹងផលិតផលនឹង iMall ហ្នឹងគឺមានសឹងតែគ្រប់មុខអស់ហើយ ampli micro good micro ឆាង micro nanova របស់ថៃmicro បំពងសំឡេង mac op boom អីហ្នឹងវាមានសឹងនិយាយទៅផលិតផលដែលពេញនិយមគឺយើងសឹងមានគ្រប់ម៉ូដអស់ហើយគ្រប់ម៉ាកអស់ហើយអញ្ចឹងបងបងអញជួយមើលបានមើលពេលទៅនេះណាព្រោះមួយរយៈនេះក្រុមការងាររបស់យើងគាត់feature យើងចាប់អារម្មណ៍តាមរយៈផ្នែកលក់របស់យើងក៏ចាប់អារម្មណ៍ថារាល់ផលិតផលរបស់ថៃគឺបងបងភាគច្រើនគឺចង់បានមកហើយនឹងឯមកវិញភាគច្រើនយើងផ្ដោតលើផលិតផលរបស់ថៃនឹងតែម្ដងអញ្ចឹងសម្រាប់បងបងដែលបារម្ភទិញផលិតផលថៃខ្លាចគេយករបស់ចិនឲ្យអានោះរឿងមួយណារឿងពីរចង់បានតម្លៃសមរម្យហើយមានច្រើនម៉ាកអញ្ចឹងអាចជួយឲ្យមកបានព្រោះខ្ញុំឃើញបងបងភាគច្រើនមកទិញខ្ញុំច្រើនតែយករូបបរិហារខ្ញុំឯណាពេលក៏មកទិញក៏សួរខ្ញុំហីបងនេះខ្ញុំទិញគេអញ្ចឹងតែគេថានេះបកអ៊ីតាលីហើយនេះគេថាបកអង់គ្លេសអានោះបកអ៊ីតាលីមែនអង់គ្លេសមែនអញ្ចឹងគាត់ថាបងមកជួបផ្ទាល់ចេះតែប្រាប់ទៅហើយថាឆាតចូលភេកអីខ្ញុំកំរព្រោះពេលខ្លះអ្វីដែលនិយាយទៅប៉ះពាល់ដល់គេខ្ញុំអត់ចង់និយាយទេអញ្ចឹងតែគាត់ថាពេលខ្លះបងៗខ្លះគាត់អញ្ជើញមកហាងអញ្ជើញមកហាងជួបខ្ញុំផ្ទាល់ទៅគាត់ក៏បរិຫານទៅអាហ្នឹងបើជួបគ្នាផ្ទាល់ហ្នឹងក៏ប្រាប់ទៅតែបើពេលខ្លះបងបងផ្ញើសារមកចឹងឲ្យខ្ញុំប្រាប់គឺខ្ញុំអត់ប្រាប់ទេព្រោះយើងអត់ចង់ធ្វើអីមួយឲ្យប៉ះពាល់គេទេអញ្ចឹងគ្រាន់តែថាកាលណាដែលយើងមានព័ត៌មានច្រើនយើងមានចំណេះដឹងច្រើនទៅលើផលិតផលដែលយើងទិញហ្នឹងគឺយើងងាយស្រួលក្នុងការទិញត្រូវទិញបានតម្លៃសមរម្យហើយទិញបានរបស់សុទ្ធទៀតហើយកាលណាយើងអត់មានព័ត៌មាននៅក្នុងដៃច្រើនទេយើងអត់ដឹងអីចឹងយើងចេះតែទិញហើយហើយពេលខ្លះអ្នកលក់គាត់ចេះតែលក់ដើម្បីបែរថាបានន័យថាគាត់ចេះតែប្រាប់របស់អាឡម៉ង់អង់គ្លេសអញ្ចឹងណាអាស្អីក៏អាឡម៉ង់ស្អីក៏អង់គ្លេសដែរហើយអាវ៉ាត់មិចសឺហ្នឹងវ៉ាត់របស់វាត្រឹមតែ700វ៉ាត់800វ៉ាត់ប្រាប់គេថាណាសិតតែ1000វ៉ាត់អីអញ្ចឹងទៅពេលខ្លះយើងលក់បើសិនតែយើងចង់បានតលួយចំណេញយើងចេះតែនិយាយប៉ាណាប៉ាណីពេកក៏អត់កើតដែរព្រោះយើងវាបាត់អក្រមសិលធម៌ក្នុងនាមជាអ្នកលក់បាត់ទៅហើយអញ្ចឹងសម្រាប់អាយម៉ូរបស់យើងគឺយើងអត់ធ្វើអញ្ចឹងឯងយើងកាលណាយើងចង់បានប្រាក់ចំណេញយើងគិតទៅប្រាក់ចំណេញខ្លាំងពេកយើងបាត់អក្រមសិលធម៌ជាអ្នកលក់ហើយយើងត្រូវប្រាប់ព
ីប្រភពច្បាស់លាស់ទៅលើផលិតផលទៅឲ្យអតិថិជនហើយពេលដែលគាត់ទិញធម្មតាយើងមានផលិតផលច្រើនឧទាហរណ៍ដូចជាផលិតផល ID នេះចឹងយើងធានាផលិតផលថៃ 100% តែម្ដងហើយធ្វើនៅថៃតែម្ដងយើងអត់យកផលិតផលចិនមកបិទអីចឹងទៅហើយដើម្បីលក់បានថ្លៃអត់ទេហើយយើងធ្វើការប្រៀបធៀបទៀតហើយក៏យើងព្យាយាមបញ្យល់អតិថិជនដែរព្រោះផលិតផលខ្លះដូចជាឥឡូវយើងនិយាយថាមក NPE មួយចុះឬក៏ Pro Flash មួយចុះផលិតផលខ្លះមួយចំនួនគាត់ធ្វើខ្លួនឯងមួយចំនួនទៀតគាត់ OEM ពីចិនមកតែគាត់វាយម៉ាកគាត់ក៏កំងល្អអញ្ចឹងអានឹងក៏យើងប្រាប់គាត់ត្រង់ដែរអាផលិតផលមួយទៀតផលិតផលអ្នកលក់នឹងគាត់កំងពីចិនតែគាត់ថាដាក់បោះថៃអញ្ចឹងទៅអានឹងក៏មានដែរអញ្ចឹងសំខាន់ជាងគេនៅពេលដែលបងប្អូនចង់ទិញអីក៏ដោយគឺបងប្អូនទៅកន្លែងណាដែលគាត់មានជំនឿច្រើនមានផលិតផលច្រើនឧទាហរណ៍ថាបើឧបលើដោយអាយម៉ល់ចុះគឺយើងមានច្រើនមានចង់20ម៉ាកឯងម៉ាកអីខ្លះ ID ហ្នឹង Pro Plus Thada Obum chip iBao មានច្រើនរាប់អស់ទេខ្ញុំរៀបរាប់អស់ទេអញ្ចឹងគាត់ថាយើងមានតម្លៃយើងមានរូបភាពមានអីទាំងអស់អញ្ចឹងបើសិនជាបងប្អូនណានេះមើលមកមើលសូរូមយើងទៅមានហើយមានទាំងអស់ហើយធម្មតានៅពេលដែលយើងទិញយើងតែងតែចង់ដឹងច្រើនពីផលិតផលហើយដើម្បីយើងងាយស្រួលក្នុងការសម្រេចចិត្តឲ្យត្រូវហើយនិយាយជារួមមានថាយើងទិញកុំឲ្យគេកោបងប្អូនភាគច្រើនអ្នកទិញគឺដូចគ្នាអញ្ចឹងចង់ទិញតម្លៃមួយសមរម្យហើយនិយាយទៅទិញអត់ឲ្យគេកោហើយគឺបានរបស់សុទ្ធទៀតអញ្ចឹងអាចមកឲ្យមកបានហើយយើងនឹងព្យាយាមបញ្យល់ណាភាពខុសគ្នាប្រវាងផលិតផលមួយមួយវាយ៉ាងម៉េចហើយពេលដែលយើងប្រើធម្មតាយើងអាការប្រើប្រាស់របស់យើងទម្រង់របស់យើងនឹងកញ្ចប់ថាវិការរបស់យើងវាខុសគ្នាអញ្ចឹងយើងអត់អាចឃើញគេប្រើអញ្ចឹងយើងទៅប្រើអញ្ចឹងតាមគេវាលើកឡើងតែបងមកទៅអញ្ចឹងឃើញគេបែនហ្នឹងទៅបន្ទប់គេដូចថាប្រហែលជាតែបីរវេងអញ្ចឹងទៅទីតាំងនេះប្រហែលគ្នាហើយគេក៏ដាក់ម៉ាកហ្នឹងល្អអញ្ចឹងទៅហើយយើងចង់បានម៉ាកដូចគេបើសិនទីតាំងនឹងទម្រង់នៅក្នុងការប្រើប្រាស់របស់យើងដូចគ្នានឹងលទ្ធភាពរបស់យើងដូចគេដែរអូខេអាហ្នឹងយើងប្រើទៅព្រោះយើងឃើញថាគេប្រើអញ្ចឹងគឺព្រោះប៉ុន្តែភាគច្រើនគឺអតិជនគឺខុសៗគ្នាកន្លែងផ្សេងផ្សេងគ្នាអាថវិការហ្នឹងក៏ផ្សេងផ្សេងគ្នាអញ្ចឹងវាទាមទារការប្រឹក្សាយោបល់មួយប្រកបដោយក្រមសីលធម៌និងវិជ្ជាជីវៈមិនស្អីក៏អាឡម៉ង់ស្អីក៏អង់គ្លេសទេមិនអី800វ៉ាត់ប្រាប់គេឲ្យ3000វ៉ាត់4000វ៉ាត់អីចឹងអូតើតើរួចទេអាហ្នឹងតើរួចទេជួនកាលអំភ្លីជាប់តួអីមួយចឹងទៅវាយសស័ព5ទឹកដប់អីដល់អំភ្លីមកមើលទៅស្រស់ស្ញើមានខ្ញុំជួបអស់ហើយហើយពេលខ្លះយកមកសឹងយកមកសួរចឹងទៅមកជួបមុខផ្ទាល់ណាពេលខ្លះចង់ប្រាប់ដោយទើសតល់ទៀតដូចថាពេលណាដែលយើងប្រាប់ទៅគឺវាអាចនឹងក៏ feel not good នៅអ្វីដែលគាត់បានទិញហើយគាត់អាចនឹងស្ដាយក្រោយខ្លះចាំពេលខ្លះយើងច្រើនតែនិយាយថាបើអត់ទិញហើយក៏ប្រើទៅបើខូចចាំគិតទៀតតោះឥឡូវបងប្អូនណាមានសំណួរផ្សេងៗព្រោះដូចជាមានតែផលិតផលមួយអញ្ចឹងខ្ញុំអត់ដឹងថាខ្ញុំគួរតែនិយាយអីបើមានសំណួរអីចឹងទៅយើងចេះតែនិយាយតាក់កលាគ្នាទៅវាបានអាចនេះបានបងមាន mixer sound bass អត់ sound bass មានតា sound bass មាន mixer ចូល page ទៅក្រុមការងារយើងមានផ្ញើភាពឲ្យ sound bass ដូចមានsound bass feature វា echo របស់វាជាលក្ខណៈ delay ឬ reverb ច្រើនជាងវាមិន echo dull ទេសម្រាប់ sound bass ហ៎តែបើស្រឡាញ់ sound bass មាន Mr. Joe Page ក្រុមការងាររបស់យើងនេះហើយគាត់ផ្ញើរូបភាពឲ្យតម្លៃឲ្យ sound bass មានតើផលិតផល Thai feature ដែលនិយាយយើងនិយាយពីផលិតផលដែលពេញយំមកអត់ងាយច្រឡោះយើងហ្មងនេះយើងលក់អានេះចង់10ឆ្នាំជាងដែរហើយចង់បបផ្សោតយើងក៏វាដឹងច្រើនហើយយើងជួបអតិថិជនច្រើនអញ្ចឹងយើងថាតម្រូវការទៅលើផលិតផលណាម៉ាកណាហើយស៊េរីណាម៉ូដែលណាទៀតតែគាត់ពេញយំលៀងលក់ដាច់យ៉ាងដឹងអញ្ចឹងយើងសឹងតែមានសឹងគ្រប់ផលិតផលដែរវាចាស់ម៉ូតតិចតួចហ៎អញ្ចឹងសម្រាប់ ID នេះយើងធ្វើការប្រម៉ូសិន250ប្រម៉ូសិនសោះ230ក្នុងមួយគូឧបលើ1200វ៉ាត់6អូមក100មេដៃ2ទឹក2ទម្ងន់9គីឡូជាឧបលើសាប់អញ្ចឹងស្ពេករបស់វាគឺប៉ុណ្ណឹងហើយបើយើងសង្កេតមើលបើយើងប្រៀបធៀបតម្លៃជាមួយនឹងឧបលើដតីម៉ាកថៃដែលធ្វើនៅថៃតែម្ដងអានេះតម្លៃល្អយើងអាចទទួលយកបានហើយបើសិនជាយើងប្រៀបធៀបឧបលើចិនណាដែលគេបិទម៉ាកឲ្យផ្សេងផ្សេងដាក់អាឡម៉ង់អង់គ្លេសអញ្ចឹងគេលក់មួយគូ180 190អញ្ចឹងយើងប្រើមួយគូ230ទៅម្ដងបានបោះថៃម៉ាកចំទៀតហើយនេះខ្ញុំទៅលាបផលិតផលថៃសុទ្ធ 100% មានផលិតផលបិទម៉ាក copy អត់ទេព្រោះយើងលក់ដោយផ្ដល់អាគុណតម្លៃមួយថាធ្វើយ៉ាងម៉េចឲ្យអតិថិជនបានផលិតផលមួយដែលគាត់រំពឹងទុកនៅកន្លែងហ្នឹងព្រោះអតិថិជនភាគច្រើនឲ្យគាត់មកជួបខ្ញុំច្រើនដែរឧបលើចិនហ្នឹងដាក់អាឡម៉ង់អង់គ្លេសហ្នឹងទៅហើយវត្តដាក់ធំធំហ្នឹងទៅវត្តស៊ី1200ហ្នឹងដាក់3000 4000អីហ្នឹងទៅច
chẳng tất cả miền này mình chờ này dương chụp ai chẳng đôi chiều ở miền ấy thử nâng thôi ca chạy để tiết tế phố đôi chiều ở miền sầm nụ ấy tế chẳng bao bán ăn chẳng chơi mà mưa nó sâu rung của bán ấy phố dương mình tăng xếp ấy nâng hàng vào dưới ấy anh mà mưa bán phố bóng bọc lắm là thằng chẳng đáng ở lờ xì thì mấy tự lại là bị ở xàm nó tự viêm bệnh đấy chẳng mà mưa chẳng khơi toàn phủ bóng bóng phía trường chẳng bóng bóng lắc chì bị khát mà tiếp chì mà tô với thêm mà dì la này màu mưa chì tăng bị cái bông chàm tới bông có môn màu ồ dì tôi còn xà lãnh mến tên mà xù thầm mệnh mà mình chì lan còn thà chì lan chàm kê xe chì là chì mà tô mà vâng vâng bóng xù bóng bóng lắc mên bật chì xà lãnh còn xù chú cam toàn bạc hàng phong còn bằng côi chàm một hàng bà đây đừng mà xà lãnh toàn bạc hàng bằng côi chàm một hàng bà đây bị bề môi bà đây ở quân chân xem đẹp ca sờ lạnh hay ca chưa chẹn đấy hay xem đẹp ai mò bao giờ đấy cứ dương tăng chất môi cứ dương thôi chẳng mấy phút đó nở côn đồng lại môi thay dương lụa là phải dương đẹp thì chôn chút bà lọt chạm chạm tạm đó chân thay ông lê bộ phục bộ viêm bay hay việc khóc nên là viêm mây hay bỏ Italy bỏ ông lê năng cái gì pin pin bọn năng ta viêm men ớt ông lê men ớt Italy men ớt hay vặt bảo viêm năng chạm men ớt men là quan pi vặt ấy đẹp buồn phèm bọn vặt mà mơn vặt ấy ô prè hay vậy tôi vừa anh ông biết à sai từ lừa crom sờ thua bao nhiêu cái này dùng cho máy bạn cho nên làm với bạn đó hay quân đồng lại được không cả lũ chơi tàn gì bạn nào bạn đấy cũng cả đây chẳng đôi giờ ấy thời như vậy thế đấy mới nhầm xong mơn tích nhầm thời thơ video mối tiết nhầm thời thơ video mối tiết này nó thì chuẩn bị được biết phở đông wifi tích phở đông wifi bọn nhầm nó khởi tới chuẩn tính tra nó chơi phở ở trên đang thập phở mạnh chơi nhầm thơ video một clip tiết làm bay, biển bao bồn bị liệt phờ, chạy giờ tập phờ, mò mạch sao mạch xù này lụa chớ này, trong ngoài anh em chơi em chậm rãi từ lửa, lật phao túi túi những người em chơi em này, làm bay còn xù tại lụa bao nhiêu tất nhiên còn chụp đánh pê này, nhà bị tàu ấy tất còn mười giờ làm đó, chun po ai luôn anh chập bàn lại phao lại mò bàn phà, chun po ai bọc lật tặng ai mò sọc phiêu lo, ba, ôm mà bom mai đần đi này, bom ai ăn miên profile này khởi nổ cũng chia đây. Ở đây chẳng màu mà bọn kết lại VIP ai nè ở quân chân bông xe mẹp ca xe lạnh hay bình chật xe mẹp ai màu bà dương hay dương nằm xì dương thua lỗ chứ năng tiệt anh đi ca tăng chật bà dương bì một ngày tới một ngày nằm xì dương bằng rừng cốp xe vã cam tăng ai càng ta lỗ chứ năng tiệt chẳng xong một chấp ca này nóm từ lưu bà lợi tập hòa ốp lỡ xì thầm mấy mà ai đi bà lợi tập hòa thái để thua nơi bà tế thái đàm đón tập bánh hay bông bông tinh là lời nếu cứ dương mình dùng cho nó sao ta bị ở xàm thì trong sản phẩm bong bong để trong bán cứ ai có bóng bàn mình được không stock đấy có bóng phim ăn phim tại đó ở miền rồng chạm mình tặng bà ở cồn tràn.